ទូកាភ្នាក់ផ្អើលការពិតឪពុកកូនក្នុងផ្ទៃឌីសូនីតាគឺអេលិចសូរ៉ាសោះចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំអ្នកប្រាស្រ័យបណ្ដាញសង្គមជាច្រើនជាការពិតទស្សនវិជ្ជាដែលតែងតែស្រឡាញ់គ្រប់គ្រងតារាសម្ដែងឌីសូនីតាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះថាស្ងាត់ស្ងាត់នាងស្រាប់តែបង្ហាញថាខ្លួនកំពុងមានផ្ទៃពោះគ្រប់ខែរងចាំតែថ្ងៃសម្រាប់គណៈឪពុករបស់ក្មេងក្នុងផ្ទៃត្រូវមហាជនដឹងថាគឺជាដៃគូយល់ចិត្តកន្លងមកលោកអេលិចសូរ៉ាតន្ទឹមនឹងការបង្ហាញរបស់ឌីសូនីតាដោយឡែកបើងាកទៅលោកអេលិចសូរ៉ាវិញបានបង្ហាញចេតនាហាក់ដូចជាចង់បញ្ជាក់ថាលោកគឺជាឪពុករបស់កូនក្នុងផ្ទៃអេលិចសូរ៉ាបានលើកឡើងពីលើវីដេអូរបស់ឌីសូនីតាថាសូមអរគុណលើពាក្យជូនពរនិងពិតជាសូមអធិស្ឋានដល់បងប្អូនពុកម៉ែផងដែរហើយក៏សូមអរគុណទុកជាមុនលើការយោគយល់របស់យាយខ្ញុំយាយខ្ញុំពិតជាស្រឡាញ់បងប្អូនណាស់នៅអ្វីគ្រប់យ៉ាងដែលបានលើកទឹកចិត្តដល់យាយខ្ញុំតាមការបញ្ជាក់នៅក្នុងវីដេអូទំលាយថាខ្លួនកំពុងមានផ្ទៃពោះទាំងមិនទាន់រៀបការនោះតារាសម្ដែងឌីសូនីតាបានរៀបរាប់ថានាងមិនចង់លាក់បាំងទស្សនិកជនទេប៉ុន្តែនាងមានមូលហេតុជំងឺដំណពូតមួយដែលពិបាកនឹងមានកូនតើនាងសម្រេចចិត្តបង្ហាញនៅពេលដែលនាងមានកូនក្នុងផ្ទៃមានសុខភាពល្អតែទោះបីជាមានហេតុផលបែបនេះឌីសូនីតានៅតែអះអាងថាទទួលរាល់ពាក្យខមមិនជូនពរនិងរីកគុណពីមហាជនមហាជនជាច្រើនបានចូលរួមអបអរសាទរលើកទឹកចិត្តនាងនិងលោកអេលិចសូរ៉ាសម្រាប់សមាជិកថ្មីក្នុងផ្ទៃនោះហើយក៏សូមបីតែលោកអេលិចដាហ្វីប្អូនប្រុសបង្កើតរបស់លោកអេលិចសូរ៉ាក៏បានចូលទៅខមមិនថាចិត្តបានក្មួយពោហើយថែមទៀតផងចាស់នេះគឺជារឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដែលស្ងាត់ស្ងាត់ឌីសូនីតាបានបង្ហាញខ្លួនកំពុងតែមានផ្ទៃពោះហើយប្រិមិត្តជាច្រើនក៏បានដឹងដែរថាអ្នកដែលជាឪពុករបស់ក្មេងនោះគឺជាលោកអេលិចសូរ៉ាផងដែរដែលអ្នកទាំងពីរគឺជាគូស្នេហ៍ដ៏ផ្អែមល្ហែមនិងបង្ហាញសកម្មភាពចាដំណើរកំសាន្តជាមួយគ្នាជាញឹកញាប់តាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់អ្នកខ្ញុំប្រសិនបើលោកនេះចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា